រាល់សកម្មភាពដែលកើតនិងបញ្ចប់នៅក្នុងអតីតកាលគឺប្រើកាល past simple កាលពីវីដេអូមុនយើងបានសិក្សាអំពី present simple ហើយថ្ងៃនេះយើងនឹងសិក្សាអំពី past simple ម្ដងតើ past simple មានការប្រើប្រាស់យ៉ាងដូចម្ដេច past simple គឺជាកាលមួយដែលត្រូវបានគេយកមកប្រើប្រាស់ដើម្បីពិពណ៌នាសកម្មភាពដែលកើតនៅក្នុងអតីតកាលហើយបញ្ចប់សពគ្រប់នៅក្នុងអតីតកាលអញ្ចឹងរាល់សកម្មភាពដែលកើតនិងបញ្ចប់នៅក្នុងអតីតកាលគឺប្រើកាល past simple ដោយដែលអ្នកទាំងអស់គ្នាដឹងហើយថានៅពេលដែលរៀនកាលចំណុចដែលចាំបាច់ដែលយើងត្រូវរៀនគឺមានយើងត្រូវចេះ form គឺទម្រង់នៃការបង្កើតប្រយោគត្រូវចេះការប្រើប្រាស់ថាតើកាលហ្នឹងគេប្រើយ៉ាងម៉េចហើយយើងត្រូវចេះ spelling rule គឺការប្រែប្រួលរបស់កិរិយាសព្ទនៅពេលដែលប្រើនៅក្នុងកាល past simple នេះក៏ដូចជាយើងនឹងរៀនអំពី time expressions គឺពាក្យប្រាប់កាលថាតើយើងមើលទៅលើពាក្យឬក៏ clear អ្វីខ្លះដែលប្រាប់កាលថាជាកាល past simple អញ្ចឹងយើងនឹងចាប់ផ្ដើមរៀនអំពីទម្រង់មុនគឺ form ណាតើគេ form past simple ដូចម្ដេចអញ្ចឹងនៅក្នុងទម្រង់ប្រយោគស្របអញ្ចឹងប្រយោគស្របរបស់ past simple គឺ subject verb verb to យើងហៅថា verb past simple អ្នកខ្លះគាត់ហៅកាត់ថា verb to កិរិយាសព្ទខ្ទង់ទី2ក៏បានណាហើយនៅក្នុងប្រយោគសំណួរគឺយក did មកជួយដោយសារតែ verb to មិនអាចយកមកបង្កើតសំណួរបានអញ្ចឹងត្រូវការ did គឺជាកិរិយាសព្ទជំនួយក្នុងការបង្កើតសំណួរណាអញ្ចឹងយក did បូកនឹង subject បូកនឹង verb 1 វិញកិរិយាសព្ទ base form វិញអញ្ចឹងលក្ខខណ្ឌពិសេសរបស់វា did subject verb ខ្ទង់ទី1វិញអាហ្នឹងគឺជា yes no question ចំណែកឯ information question ឬក៏យើងហៅថា WH question អញ្ចឹងផ្ដើមដោយ WH word did subject verb 1 អូខេចំណែកឯប្រយោគបដិសេធវិញគឺ subject បូក did not verb 1 ឬក៏ base form ណាអញ្ចឹងមាន subject មាន did មាន not មាន verb 1កិរិយាសព្ទខ្ទង់ទី1វិញអូខេតើចឹងយើងមើលឧទាហរណ៍បញ្ជាក់បន្ថែមតកតងទៅនឹង form ហ្នឹងណា we slept late last night we slept late last night អញ្ចឹងមួយណាជា subject គឺ we ជា subject ហើយ slept គឺជា verb to កិរិយាសព្ទខ្ទង់ទី2ឬក៏យើងហៅថា past simple verb អានេះគឺជាប្រយោគស្របចុះប្រយោគបដិសេធ we did not sleep late last night we did not sleep late last night អញ្ចឹងយើងឃើញថា we គឺជា subject did គឺជាកិរិយាសព្ទជំនួយបូកនឹង not បដិសេធបូកនឹង sleep verb 1វិញចំណែកឯប្រយោគសំណួរ did we sleep late last night did we sleep late last night អញ្ចឹងយើងឃើញ yes no question ហ្នឹងគឺផ្ដើមដោយ did បន្ទាប់មក subject បន្ទាប់មក verb 1 okay did we sleep late last night ចំពោះ information question យើងមើល how did we sleep last night how did we sleep last night អញ្ចឹងយើងឃើញ how គឺជា WH question word we ជា subject sleep គឺជា verb 1អញ្ចឹងត្រូវចាំថាកិរិយាសព្ទប្រែប្រួលតែនៅក្នុងប្រយោគស្របទេគឺបូកជាមួយនឹង verb to ក៏ប៉ុន្តែនៅក្នុងប្រយោគសំណួរនិងបដិសេធកិរិយាសព្ទគឺមិនប្រែប្រួលទេគឺយើងប្រើជាមួយនឹង verb 1 វិញកិរិយាសព្ទខ្ទង់ទី1វិញ past simple មានការប្រើប្រាស់ច្រើនតែនៅក្នុងវីដេអូមួយនេះខ្ញុំនឹងចែករំលែកការប្រើប្រាស់សំខាន់ចំនួន3ទី1 past simple ត្រូវបានគេប្រើដើម្បីពិពណ៌នាអំពីសកម្មភាពឬក៏ព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងអតីតកាលហើយបញ្ចប់នៅក្នុងអតីតកាលហើយក្នុងដែរគឺមានពេលវេលាជាក់លាក់នៅក្នុងអតីតកាលដើម្បីឲ្យកាន់តែច្បាស់ថាសកម្មភាពកើតឡើងនិងបញ្ចប់ក្នុងអតីតកាលដែលមានពេលវេលាជាក់លាក់យ៉ាងណាសូមតាមដានមើលឧទាហរណ៍ទាំងអស់គ្នា Last night I saw that movie with my friends She bought that car in 1999 What did you have for dinner last night អញ្ចឹងយើងមើលសកម្មភាពដែលបានកើតនិងបញ្ចប់ទៅវិញនៅក្នុងពេលវេលាជាក់លាក់នៅក្នុងអតីតកាលនៅក្នុងប្រយោគទី1ពេលវេលាជាក់លាក់នោះគឺ last night ហើយក្នុងប្រយោគទី2គឺ in 1999និងប្រយោគចុងក្រោយទី3គឺ yesterday
ចឹងបច្ចេកឲ្យឃើញថារាល់សកម្មភាពដែលបានកើតឡើងព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងអតីតកាលហើយបញ្ចប់ទៅវិញក្នុងអតីតកាលដោយមានពេលវេលាជាក់លាក់គឺប្រើកាល past simple នេះជាការប្រើប្រាស់ទី1ទី2កាល past simple នេះដែរត្រូវបានគេប្រើដើម្បីបង្ហាញអំពីសកម្មភាពដែលកើតឡើងបន្តបន្ទាប់គ្នាមានន័យថាសកម្មភាពមួយកើតឡើងហើយបញ្ចប់សកម្មភាពមួយទៀតកើតឡើងហើយបញ្ចប់សកម្មភាពមួយទៀតកើតឡើងហើយបញ្ចប់អញ្ចឹងបន្តគ្នាជាស៊េរីអញ្ចឹងក៏គេប្រើ past simple ដែរអញ្ចឹង past simple ប្រើសម្រាប់សកម្មភាពដែលកើតនិងបញ្ចប់តគ្នាច្រើនសកម្មភាពអញ្ចឹងមើលឧទាហរណ៍ដើម្បីបញ្ជាក់ I finished my work gave to the teacher and left the room quietly ចឹងសកម្មភាពមានប្រមាណមាន3ណាគឺសកម្មភាពទី1 finished ទី2 gave to the teacher gave និងទី3 left សកម្មភាពទី1គឺ finished បានកើតឡើងហើយបញ្ចប់បន្ទាប់មកទៀតសកម្មភាព gave មួយទៀតកើតឡើងហើយបញ្ចប់ទើបសកម្មភាព left កើតឡើងហើយបញ្ចប់នៅក្នុងអតីតកាលដែរអញ្ចឹងបង្ហាញឲ្យឃើញថាសកម្មភាព3កើតឡើងបន្តគ្នានៅក្នុងអតីតកាលpast simple ការប្រើប្រាស់ទី2មើលឧទាហរណ៍ទី2 She got up early took her bike and rode to the park អញ្ចឹងយើងមើលសកម្មភាពទី1គឺ got up ហើយទី2 took និងទី3 rode អញ្ចឹងសកម្មភាពកើតឡើងបន្តគ្នាម្ដងមួយអញ្ចឹងក្នុងលក្ខខណ្ឌហ្នឹងគេប្រើ past simple នៅក្នុងការប្រើប្រាស់ទី3 past simple ក៏ត្រូវបានគេយកមកប្រើដើម្បីបង្ហាញអំពីទម្លាប់នៅក្នុងអតីតកាលឬក៏អ្វីដែលពិតនៅក្នុងអតីតកាលហើយសូមបញ្ជាក់ដែរថាក្នុងលក្ខខណ្ឌការប្រើប្រាស់ទី3នេះសំដៅលើអ្វីដែលយើងធ្លាប់ធ្វើកាលពីអតីតកាលប៉ុន្តែយើងលែងធ្វើទៀតហើយយើងឈប់ធ្វើទៀតហើយជាទម្លាប់ក្នុងអតីតកាលប៉ុន្តែយើងមិនបន្តធ្វើមកដល់បច្ចុប្បន្នទេអញ្ចឹងយើងក៏អាចប្រើ past simple បានដែរយើងមើលឧទាហរណ៍She played a lot when she was young. I was very shy when I studied in primary school. They didn't like carrots before. ចឹងយើងមើលឧទាហរណ៍នីមួយសកម្មភាពឬក៏ទម្លាប់ទាំងអស់នោះគឺលែងកើតឡើងនៅក្នុងពេលបច្ចុប្បន្នទៀតហើយបានន័យថាវាកើតនៅក្នុងអតីតកាលវាជាទម្លាប់អតីតកាលតែយើងលែងធ្វើនៅពេលបច្ចុប្បន្នទៀតកាលនៅក្មេងនាងជាចិត្តលេងច្រើនប៉ុន្តែឥឡូវលេងទៀតហើយឈប់លេងអញ្ចឹងទៀតហើយខ្ញុំធ្លាប់ជាមនុស្សអៀនព្រៀនច្រើនកាលពីនៅតូចហើយចុងក្រោយឧទាហរណ៍ចុងក្រោយពួកគេមិនចូលចិត្តការ៉ុតទេពីមុនមានន័យថាពីមុនគេអត់ចូលចិត្តទេប៉ុន្តែឥឡូវគេចូលចិត្តអញ្ចឹងទម្លាប់ទាំងអស់នៅក្នុងអតីតកាលត្រូវបានបញ្ចប់ហើយអញ្ចឹងយើងប្រើ past simple spelling rule គឺជាការប្រែប្រួលរបស់កិរិយាសព្ទនៅពេលដែលប្រើជាមួយកាលនីមួយៗតើ spelling rule របស់ past simple ផ្ដោតសំខាន់ទៅលើអីគេខាងដើមយើងបាននិយាយហើយថា past simple គឺប្រើទម្រង់កិរិយាសព្ទខ្ទង់ទី2អញ្ចឹងអ្វីដែលយើងផ្ដោតសំខាន់គឺការប្រែប្រួលរបស់កិរិយាសព្ទនៅក្នុងខ្ទង់ទី2ឬក៏ verb in the past ដែលក្នុងនោះយើងនិយាយពី regular verb គឺយើងសំដៅទៅលើកិរិយាសព្ទទៀងទាត់កិរិយាសព្ទទៀងទាត់គឺមានន័យថាគឺជាក្រុមកិរិយាសព្ទដែលបន្ថែម ed កិរិយាសព្ទភាគច្រើននៅពេលដែលប្រើជាមួយ past simple គឺបន្ថែម ed ដូចជា spell start work finish អញ្ចឹងកិរិយាសព្ទទាំងអស់ហ្នឹងនៅពេលដែលប្រើជាមួយ past simple ត្រូវថែម ed នៅមានកិរិយាសព្ទជាច្រើនទៀតតែនេះគ្រាន់តែជាឧទាហរណ៍ដើម្បីបញ្ជាក់ថាបន្ថែម ed នៅពេលដែលប្រើជាមួយ past simple ក្រុមទី2គឺពពួកកិរិយាសព្ទដែលបញ្ចប់ដោយ e យើងគ្រាន់តែបន្ថែម d ជាការស្រេចអញ្ចឹងកិរិយាសព្ទបញ្ចប់ដោយ e បន្ថែម d ដូចជាអីដូចជា tie ដូចជា lie ដូចជា die ដូចជា like ដូចជា smile អញ្ចឹងគ្រប់កិរិយាសព្ទទាំងអស់ហ្នឹងវាបញ្ចប់ដោយ e អញ្ចឹងយើងបន្ថែមតែ d ជាការស្រេចហើយកិរិយាសព្ទមួយក្រុមទៀតគឺជាពពួកកិរិយាសព្ទដែលបញ្ចប់ដោយព្យញ្ជនៈនិង y ព្យញ្ជនៈបូក y អញ្ចឹងបើសិនជាកិរិយាសព្ទបញ្ចប់ដោយព្យញ្ជនៈបូក y ត្រូវបដូរ y ទៅជា i បន្ថែម ed ឬក៏យើងនិយាយខ្លីថាបដូរ y ទៅជា ied អញ្ចឹងក៏បានដូចជា study envy verify marry អញ្ចឹងយើងសង្កេតឃើញថា
កិរិយាសព្ទក្រុមនេះគឺជាក្រុមកិរិយាសព្ទដែលបញ្ចប់ដោយព្យញ្ជនៈបូក y អញ្ចឹងត្រូវបដូរ y ទៅ I ហើយបន្ថែម ed ប៉ុន្តែត្រូវចំណាំថាបើសិនជាកិរិយាសព្ទបញ្ចប់ដោយស្រៈបូក y វិញដូចជាកិរិយាសព្ទ play enjoy employ និង obey ជាដើមចំពោះកិរិយាសព្ទប្រភេទហ្នឹងយើងគ្រាន់តែបន្ថែម ed ជាការស្រេចព្រោះវាបញ្ចប់ដោយស្រៈមិនមែនព្យញ្ជនៈទេក្រុមទី4បើសិនជាកិរិយាសព្ទបញ្ចប់ដោយ ic ខាងចុងវាមានអក្សរ ic មុននឹងថែម ed ត្រូវថែម k មានន័យថាបន្ថែម ked ដូចជាពាក្យ picnic traffic panic អញ្ចឹងយើងមើលកិរិយាសព្ទហ្នឹងក្រុមហ្នឹងគឺវាបញ្ចប់ដោយ ic អញ្ចឹងបន្ថែម ked ក្រុមទី5កិរិយាសព្ទមួយព្យាង្គដែលបញ្ចប់ដោយស្រៈមួយព្យញ្ជនៈមួយត្រូវ double the last consonant បន្ថែមអក្សរខាងចុងមួយហើយចាំបន្ថែម ed ជាក្រោយដូចជា stop skip scan tap clap អញ្ចឹងកិរិយាសព្ទទាំងអស់នេះយើងសង្កេតឃើញថាវាបញ្ចប់ដោយស្រៈមួយព្យញ្ជនៈមួយហើយពេលខ្លះយើងអាចហៅវាថា CVC ណា consonant vowel consonant អញ្ចឹងពពួកកិរិយាសព្ទមួយព្យាង្គបែបហ្នឹងគឺគេ double the last consonant ហើយបន្ថែម ed ប៉ុន្តែក៏មាន exception ដែរមានការលើកលែងប្រសិនបើកិរិយាសព្ទនោះបញ្ចប់ដោយ x ឬក៏ w ឬក៏ x បញ្ចប់ដោយអក្សរ2ហ្នឹងគឺគេមិន double ទេគេអត់ double ទេដូចជាពាក្យអីយើងមើលពាក្យ show មានពាក្យ tax មានពាក្យ relax គេអត់ double ទេគឺបន្ថែម ed កិរិយាសព្ទក្រុមទី6ចំពោះកិរិយាសព្ទដែលមាន2ព្យាង្គឬក៏ច្រើនព្យាង្គដែលបញ្ចប់ដោយ CVC ឬក៏ consonant vowel consonant ហ្នឹងមានលក្ខខណ្ឌ2ទី1អាច double ទី2អត់ double គេ double នៅពេលណាហើយអត់ double នៅពេលណាប្រសិនបើព្យាង្គខាងដើម stress គេអត់ double ទេគេមិន double the last consonant ទេដូចជាពាក្យ open water visit អញ្ចឹងពាក្យទាំង3ហ្នឹងគឺអត់ double ទេដោយសារអីដោយសារ stress ព្យាង្គខាងដើមនៅមានពាក្យច្រើនទៀតឲ្យតែនៅក្នុងទម្រង់ stress ព្យាង្គខាងដើមគឺគេមិន double ទេបន្ថែម ed តែម្ដងដោយឡែកប្រសិនបើកិរិយាសព្ទដែល stress ព្យាង្គខាងចុងគេត្រូវ double the last consonant ដូចជាកិរិយាសព្ទអីខ្លះយើងមើលមានពាក្យ permit occur admit refer កិរិយាសព្ទហ្នឹងបញ្ចប់ដោយ CVC ដូចគ្នាក៏ប៉ុន្តែវា stress ព្យាង្គទី2ដូច្នេះហើយគេ double the last consonant អញ្ចឹងក្រោយពីយើងឃើញពី spelling rule របស់ ed ដែលយើងផ្ដោតសំខាន់ទៅលើ regular verb អញ្ចឹងអ្នកទាំងនេះត្រូវចេះ rule ទាំងអស់ហ្នឹងត្រូវដឹងពីប្រភេទរបស់កិរិយាសព្ទតើកិរិយាសព្ទណាខ្លះបន្ថែម ed កិរិយាសព្ទបែបណាបន្ថែមតែ d កិរិយាសព្ទដូចម្ដេចបដូរ y ទៅ id ហើយកិរិយាសព្ទយ៉ាងម៉េចបន្ថែម ked ឬក៏ double the last consonant ជាដើមអញ្ចឹងទាំងអស់ហ្នឹងគឺជា rule នៅក្នុង regular verb ដោយឡែកអ្វីដែលសំខាន់ជាងនឹងទៀតបើសិនជាយើងសិក្សាទៅលើកាល past simple ហ្នឹងគឺនិយាយពីកិរិយាសព្ទខ្ទង់ទី2អញ្ចឹងកិរិយាសព្ទមាន regular និង irregular បើសិនជា regular យើងប្រើតាមទម្រង់ហ្នឹងក៏ប៉ុន្តែប្រសិនបើនិយាយអំពី irregular អ្នកទាំងអស់គ្នាត្រូវតែចាំកិរិយាសព្ទខ្ទង់ទី2របស់ irregular verb ដូចជាអីដូចជា be was were go went come came begin began think thought អញ្ចឹងទាំងអស់ហ្នឹងដែលអ្នកទាំងអស់គ្នាត្រូវស្វែងយល់បន្ថែមបើសិនជាអត់ចាំកិរិយាសព្ទខ្ទង់ទី2ហ្នឹងទេមិនអាចបង្កើតប្រយោគ past simple បានទេអញ្ចឹងយើងបន្តមកចំណុចសំខាន់មួយទៀតទាក់ទងទៅនឹង signal word ឬក៏ time expressions អញ្ចឹងនៅក្នុងការរៀនកាលយើងដាច់ខាតត្រូវតែចេះ time expression មួយទៀតដើម្បីងាយស្រួលក្នុងការវិនិច្ឆ័យឬក៏វិភាគឬក៏ស្វែងយល់កាលតើ time expression របស់ past simple មានអីខ្លះអញ្ចឹងយើងមើលមានដូចជា yesterday last year 2 years ago last month 2 days before in 1999 in 2001
when I was kid when she was alive between 1975 and 1979 long time ago អញ្ចឹងបញ្ជាក់ឲ្យឃើញថាចំណុច3ដែលសំខាន់នៅក្នុង time expression ហ្នឹងទី1ផ្ដើមដោយ last ពាក្យណាផ្ដើមដោយ last និងទី2គឺពាក្យ ago ដែលយើងសង្កេតឃើញហើយទី3 in បូកជាមួយនឹងឆ្នាំដែលកន្លងផុតទៅឆ្នាំដែលផុតហើយ in 1991 in 2001 in 2010 អញ្ចឹង in ប្រើជាមួយនឹងឆ្នាំអញ្ចឹងជា specific time in the past អញ្ចឹងសរុបមកវិញនៅពេលដែលរៀនកាលទី1ត្រូវចេះទម្រង់ការបង្កើតប្រយោគស្របប្រយោគសំណួរប្រយោគបដិសេធយើងបង្កើតយ៉ាងម៉េចហើយចំណុចទី2នោះគឺត្រូវចេះការប្រើប្រាស់តើការនោះប្រើប្រាស់យ៉ាងម៉េចការ past simple នេះប្រើប្រាស់យ៉ាងម៉េចហើយទី3អ្នកនរគ្នាត្រូវចេះនោះគឺ spelling rule តើការប្រែប្រួលរបស់កិរិយាសព្ទវាមានលក្ខណៈប្រែប្រួលដូចម្តេចហើយទី4តើ expression time expression ពាក្យប្រាប់កាលរបស់ past simple មានអ្វីខ្លះ